bên này mới vậy បងប្អូនមកឥឡូវយើងមកបង្ហាញពុជថ្មីមួយទៀតហើយនេះគឺបាយហ៊ីលឿងឥឡូវយើងប្រមូលផលបាយហ៊ីលឿងមួយទៀតហើយណែនេះចាប់ផ្ដើមបន្លែបន្តិចមកតោកណាដែលទុំគឺយើងកាត់យកទៅលក់បានហើយបងប្អូនណានេះហើយនៅចកាពូគឺពូច្រើនខ្លាំងមែនទែនហ្មងមិញឡើង5 6ពូចុះចឹងខ្ញុំចាំបានតែ2នេះឯងនេះឥឡូវខ្ញុំយកទៅតែ2ពូជនេះសិននេះមានលឿងមានក្រហមបងប្អូនណាចូលចិត្តញ៉ាំមួយណាញ៉ាំមួយនងទៅណាតែពណ៌លឿងនេះរៀងមូលកម្មាត់ជាងពណ៌ក្រហមនេះរៀងទៅវិញរៀងទុយតែរសជាតិគឺផ្អែមឆ្ងាញ់ដូចគ្នាណាបងប្អូនឥឡូវខ្ញុំភ្លក់អាពណ៌លឿងនេះមួយសិនខ្ញុំកាត់ឲ្យខ្ញុំទៅបានភ្លក់ហងនេះចឹងរបៀបញ៉ាំលម៉ែគឺយើងញ៉ាំផ្ដេកចេះណាយកញ៉ាំប្រឈោចេះទេញ៉ាំផ្ដេកចេះផ្អែមស្រួយណាស់សាច់ច្រើនណាស់ខាងប៉ុណ្ណាដល់ក្របទៀតនេះចឹងបងប្អូនដែលចង់ញ៉ាំលម៉ែខ្មែរពិតប្រាកដ 100% តាមនៅខាងទឹកដីស្រុករតនមណ្ឌលកុំភ្លេចតាក់ទងមកឬតាក់ទងទៅពូដែរអរគុណបាយបាយ